Selamat ya. មកនៅទីនេះគឺកាត់ជួបគាត់នៅនឹងកន្លែងគាត់នោះដែរតើបងប្អូនចង់ជួបគាត់អត់ដូចខ្ញុំដែរចង់យុទ្ធនាការដែលយើងស្ម័គ្រស្មោះចូលទៅក្នុងនយោបាយថ្មីមួយដែលជានយោបាយមិនដែលកាលណានិយាយត្រង់គេនិយាយតែផលផលពូនពូនឲ្យយើងចូលយើងជឿយើងតាមគេឥឡូវមុននឹងយើងចូលនេះតើយើងបានប្រជាណាហើយនៅបងប្អូនណាបាទបាទគេថាលោកតាសារៈសំខាន់របស់គាត់ស្មើនឹងព្រះអាទិត្យរៀបនឹងអស្ដង្គតបាទគាត់ខំតស៊ូអាយុគាត់ម្ល៉េះខ្លួនណាស់តែយើងមើលពីប្រយោជន៍ផ្ទាល់របស់គាត់ដែលគាត់បង្កើតគណៈបានដើម្បីដំណើរគឺដើម្បីយើងអស់គ្នាទី1យើងប្រៀបធៀបអំពីបាវចនារបស់គណៈបកយើងហើយនិងគណៈបកសង្គ្រោះជាតិគណៈបកយើងមុនមកស្ម័គ្រចិត្តបដិញ្ញាបូជាដើម្បីជាតិយើងអត់ប្រខិតអត់ប្រខំទេគឺយើងស្ម័គ្រចិត្តស្ម័គ្រចិត្តហើយតើតើយើងបដិញ្ញាបដិញ្ញាបដិញ្ញាចូលរួមនៅអង្គើល្អអង្គើត្រង់របស់យើងបាទហើយបូជាគឺបូជាកម្លាំងកាយចិត្តបូជានឹងមិនមែនដុតទេណាបងប្អូនមិនមែនដុតហើយថាបូជាទេបូជាគឺយើងជឿជាក់កាលណាយើងជឿជាក់យើងស្ម័គ្រស្មោះហើយគឺយើងចូលរួមទាំងអស់គ្នាបាទតាអឺពូមីងបងអ៊ំគ្រូបោះឆ្នោតទេក្រុមមកក្រុមមកហ៎បោះអោបាទបាទដូចថាបោះណាបោះអត់គាត់ចង់គោលដៅទេបោះទៅតាមតែគេបោកយើងឥឡូវយើងមើលគោលនយោបាយរបស់គណៈបកសង្គ្រោះមុនមកគេថាដាក់សង្គ្រោះតើបងប្អូនមានតែបានទទួលការសង្គ្រោះពីគេអត់បាទអត់ទេចូលបំរើដែលគេបានតែបំរើយើងទេអត់ដែរការពារគាត់មកការពារយើងទេអត់ទៀតដូច្នេះយើងបោះឆ្នោតរកគាត់ទៀតទេអរទេយើងបោះឆ្នោតឲ្យគណៈបកថ្មីរបស់យើងគឺគណៈបកសម្បុកមុំសង្គមប្រជាតៃជ័យយោគណៈបកសម្បុកមុំសង្គមប្រជាតៃហើយយើងចូលរួមដោយឆានតេស្មោះមកមើលមានដំណងរបស់យើងគឺអូណាក៏ខ្លាហានមិនមែនដោយគណៈបកផ្សេងផ្សេងតែវាមិនខ្លាហានទេដូច្នេះយើងត្រូវតែតាមមេរបស់យើងដែលជាមេស្ម័គ្រស្មោះតើយើងចូលចិត្តគាំទ្រមេរបស់យើងទេបាទជ័យយោលោកប្រធានគណៈបកសម្បុកមុំសង្គមប្រជាតតៃដល់ក្លាហានបាទលោកប្រធានហើយយើងមើលគណៈបកមួយទៀតតាមពីទឿនធ្វើបាតកម្មអ្នកកាត់កម្មវិធីថាអូជ័យយោលោកប្រធានសំរងទីជ័យយោលោកប្រធានកម្មការឧត្តមញឹមឬក៏នៅកន្លែងញឹមតែសម័យក្រោយនេះគាត់ច្រឡំមាត់គាត់ពេលដែលគាត់ធ្វើវេទិកានៅស្នាដាដាល់ជ័យលោយោលោកប្រធានអង្គអាចក្លាហានដែលលោកប្រធានគាត់នោះវាអាចអបយោអញជ័យយោអាចក្លាហានវិញទៀតគេផ្ទាល់ហើយលើបាច់អញនៅក្នុងរឿងបាទដូច្នេះគាត់មានតាមកន្លែងនេះមួយគឺថាអរនេះគាត់លែងហ៊ានស្រែកជាយោរូបហ៊ានដល់ក្លាហានហើយពួកគាត់លែងក្លាហានបាទដូច្នេះ
ជាទីបញ្ចប់នេះគឺខ្ញុំសូមជម្រាបពរដល់បងប្អូនទាំងអស់ដល់បងប្អូនក៏មានសុខភាពល្អកម្លាំងកាយខ្លានិងយើងបន្តបដានៅគណិតរបស់យើងបន្តតគ្នាអបអរតគ្នាកាលណាយើងមិនជួយជ្រោមជ្រែងទេគឺយើងប៉ណ្ណឹងអ្នកមិនអាចស្ញះបានទេហើយគណៈបកសមុខមុំនេះអត់ចេះបកើតទោះមកពីណាទេគឺពឹងតែអ្នកបោះឆ្នោតឲ្យសង្គ្រោះជាតិនិងខ្លួនបោះឆ្នោតឲ្យគណៈបកយុទ្ធសាស្ត្រជាតិបែបបង្វិលមកបោះឆ្នោតឲ្យយើងវិញនោះទៅបានជោគជ័យបានអ្នកទាំងអស់នោះមិនយកលឹកមិនយល់ទេគឺយើងអត់បានជោគជ័យទេយើងនឹងទទួលគ្រោះថ្នាក់ជាបន្តទៅទៀតបាទសូមអរគុណបាទហើយនិយាយជាមួយតាមកអមញ្ញាអាយុប្រហែលឆ្នាំ83ហើយអត់នៅនឹងងំឥឡូវលោកយាយសូមបញ្ចេញទស្សនៈមើលតើលោកយាយគិតឃើញយ៉ាងម៉េចដែរដែលលោកយាយបានស្ដាប់ខ្ញុំបាញ់មិញហ្នឹងដាក់អរគុណអរណាស់ហើយហើយគាត់ជួយចាំចាំមួយជីវិតអស់ចាំបាត់អោនេះឯងគេកើតដែរ83ហើយបាញ់ណាស់ណាស់ទៀតហើយឈឺបាយគុំភ្នែកមានឃើញបាទបាទអាឥឡូវហ្នឹងសរុបពោចង់ឲ្យខ្ញុំជួយចាំមួយជីវិតខ្ញុំមិនថាទេទេប៉ិនគាត់ខ្ញុំមានសម្រួលសួរថាលោកយាយលោកតាចាស់ចាស់ដែលអាយុជាង80ឆ្នាំនឹងមានប្រហែលនេះបើសិនទាំងអស់គ្នានឹងនាំគ្នាឲ្យខ្ញុំជួយចិញ្ចឹមជីវិតតែខ្ញុំរលួយបាត់ពីណាមកណាមានកັບទៅជឿរូបវិញ្ញាណណាហើយលោកយាយអត់ដៃទៅបាននេះណាអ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 រគុណបងៗ។ឡើយ។យាយ។យាយអត់លោកយាយពីការផ្លេកទាំងពីរបង។ពីការផ្លេកទាំងពីរ។ការពីរតាមក្មេងអត់មានទីពឹងគេទេខ្ញុំសងថ្ងៃទៅតោល។បាទ។ឥឡូវលោកយាយកុំអស់សិន។ឥឡូវលោកយាយឈ្មោះអី?ខ្ញុំឈ្មោះអ៊ឹមយ៉ន។ឈ្មោះយ៉ន?ចា។អាយុប៉ុន្មានឆ្នាំហើយ?អាយុ79 79ហើយមានកូនមានចៅហ៎?អត់ម្នាក់ឯងម្នាក់ឯងមកហើយលោកយាយពីការផ្លេកទៅពីហ្នឹងតាំងពីអាយុប្រហែលឆ្នាំមកតាំងពីតូចខ្ញុំតាំងពីតូចមកចាហើយលោកយាយអត់មានកូនមានចៅទេអត់អត់មកហើយអ្នកណាដែលគេជួយចិញ្ចឹមលោកយាយរហូតដល់សប្តាហ៍ថ្ងៃហ្នឹងជាពិសេសកូនកូនក្មួយតែតូចផ្ដាល់យ៉ាងមកហេហើយមានកូនក្មួយប៉ុន្មានអ្នកដែរកូនក្មួយគេនៅថ្ងៃមកដល់បាទអូខេចឹងអាលោកយាយមានការពិបាកក្នុងជីវភាពលោកយាយយុវជន70ប្រហែលហើយមាន79បាទហើយចាក់មួយមកទៀតមកជីវិតមួយទៀតបាទតាបាទតាមកទៀតមួយទៀតបាទតាមកទៀតមកទៀតមកពិចារណាមួយទៀតថាគួយគេយុយគេពេលណាបាត់ស្បៀងទៅអានឹងបញ្ហាមិនលោកលោកអងអូពីការផ្លេកទៅពីដែរអូពីការផ្លេកទៅពីដែរហើយលោមជួយដែរហេងថាម៉េចហេងឈ្មោះហេងឈ្មោះហេងបាទហេងបាទហើយកើតមកពី
ពីការផ្លេកទាំងពីរនៅឈ្មោះហេងទៀតបាទហ៎ហេងនេះមិនអត់មានហេងនេះអត់មានអត់ហេងហើយបានមកជួបខ្ញុំដែរមិនអញ្ចឹងណាជួបលោកតាមកក្នុងនោះដែរហើយជួបលោកតាបាទហើយរោមឈ្មោះអូរោមអាយុប្រហែលឆ្នាំដែរ70កូនមានកូនសាដែរមានហើយមានកូនប្រហែលមានកូន2មិនកូនខាងប្រពន្ធខ្ញុំអត់មានបាទតែមួយខ្លាំងមើលសពថ្ងៃលោកអ៊ំនឹងរស់ដោយសារអ្នកណាជួយខ្លះព្រោះហើយវារស់ព្រោះតាមការហូបចុករស់ដោយសារកូនប្រពន្ធចិត្តកូនប្រពន្ធចាំបាទប្រពន្ធរស់ស៊ីអីដែរប្រពន្ធធ្វើស្រែធ្វើស្រែបាទចាំរហូតបាទហើយពីការប្រែកហ្នឹងតាំងពីឆ្នាំណាមកដែរអាយុ6ឆ្នាំ6ឆ្នាំបាទវ៉ោរហូតមកដល់សពថ្ងៃបាទហើយនៅមានគេស្រឡាញ់ទៀតចុះស្រឡាញ់តែឲ្យមើលខ្លាំងមកបងតោះខ្ញុំសូមសរសើរដល់នារីខ្មែរឃើញទេមានអ្នកដែលគេមិនគិតរឿងរូបសម្បត្តិទេគឺគេគិតរឿងចិត្តអាណិតអាសូរណាទោះជាអ្នកនឹងពីការផ្លេកទៅពីក្ដៅឬក៏ពីការជើងដៃក្ដៅនៅតែមានស្ត្រីមានចិត្តសុខអធរចង់រួមចំណែកជួយមកជីវិតតែម្ដងណាអានឹងគេជួយខ្លាំងមែនតើណាហើយនឹងជំនុំពោចង់បានអីខ្លះឯងខំហាឥឡូវជំនុំពោទី4គឺថាចង់ឲ្យប្រទេសជាតិបានសុខបាទបាទជើងកាចេះចេះចង់ចង់តែប៉ុណ្ណឹងបើសិនជាប្រទេសជាតិយើងសុខសប្បាយយើងក៏អាចចេះតែបានសុខទៅតាមនឹងដែរបាទបាទហើយពាក្យដែលសុខនឹងចង់បានអីខ្លះដើម្បីឲ្យយើងសុខនឹងសុខនឹងយើងចង់បានអ្នកដឹកនាំអ្នកដឹកនាំហៅបាយមកបំពេញឆ្នាំជូនលោកអ៊ំបាទអ្នកដឹកនាំមិនត្រូវបាយមកជូនយើងទេក៏ប៉ុន្តែបើកាលណាយើងមានសេចក្តីសុខកើតឡើងគឺយើងទៅប្រកបការងារកន្លែងណាក៏បានសុខបាទបញ្ញាសត្តា